ឆ្លាតទៅទីសង្ហា នារីគ្រប់រូបតែបង្រាប់ថាក្នុងរូបប្រអប់ឈ្មោះជាងដឹកអប់ចង់ដឹងកាពិតឬក៏យល់ស្របញូអរហ្វ្រេនលីហើយប៉ុន្តែ